สุดได้เนี่ยต่างออกนี่จะทั้งไงนี่มาบังหารจูนปีระเบียบเพื่อสำล้อเข้ามามวยมกจากตุสนากำสานเลงจากนุกือสลอกโก้บงปอนจังเจตบงยังทั่วกาดะชนางบ่อยยังไอกระดาสันหายยังทั่วกาดะจมวยหนึ่งเปรย์มันติดให้ทั่วกาชาเกลืองได้ยังบานบอกรวยเนื้อโจยจมวยหนึ่งเปรย์แดกกระดาหนึ่งสันใจยังชาเอาเวลาช่วยตั้มปล่อยสาเกลืองบอกนั่งบงปอนดังไงสลอกโก้ยังเมียนบอกเกลืองមានខ្ទឹមសមានរំដេងមានគល់សក្តិសក្រូចអីចឹងបងប្អូនអញ្ចឹងយើងកូរវាហើយធ្វើការដាក់ប្រហុកចូលកូរឲ្យបែកជាតិចាតែសម្រាប់បងប្អូនដែលអត់ពិសាប្រហុកទេកន្លែងដាក់ប្រហុកហ្នឹងយើងអាចដាក់ទឹកត្រីជំនួសណាអញ្ចឹងនៅពេលដែលយើងកូរគ្រឿងយើងឡើងឈ្ងុយសព្វល្អហើយធ្វើការដាក់ឆ្អឹងចូលចាឆ្អឹងជ្រូកកន្លែងហ្នឹងបងប្អូនដែលចង់ដាក់ជាមួយនឹងសាច់ជ្រូក3ជាន់ក៏បានដែរចាអញ្ចឹងនៅពេលដែលយើងធ្វើការដាក់សាច់ឆ្អឹងចូលហើយយើងកូរវាចូលជាតិមកស្ទុះហើយចាំយើងធ្វើការដាក់គ្រឿងទេសអញ្ចឹងបងប្អូនគ្រឿងទេសយើងអត់មានច្រើនទេមានប៊ីចេងបន្តិចស្ករសបន្តិចហើយជាមួយនឹងម្សៅស៊ុបបន្តិចហើយយើងធ្វើការកូរជាមួយនឹងគ្រឿងទេសនិងសាច់របស់យើងនឹងឲ្យចូលជាតិល្អហើយចាំយើងធ្វើការដាក់បន្លែកកូរចូលចាចឹងបងប្អូនបន្លែកកូរយើងមានលាយបន្លែ 4-5 មុខតិចចូលគ្នាអញ្ចឹងណាបងប្អូនមានថប់បន្តិចទៅលហុងបន្តិចទៅចាលពៅស្បែកគួរហើយជាមួយនឹងខ្នុរខ្ចីបងប្អូនចានៅពេលយើងដាក់បន្លែចូលហើយយើងកូរបន្លែវាជាមួយសាច់មួយគ្រឿងមួយផ្លែតហើយចាំយើងធ្វើការដាក់ទឹកចូលអញ្ចឹងដាក់ទឹក1លីត្របន្លែហ្នឹងតិចទៅហើយយើងទុកឲ្យវាពុះសិនអញ្ចឹងបងប្អូនចាបិទក្របទុកឲ្យវាពុះសិនចាំយើងធ្វើការដាក់បន្ថែមទៀតដាក់គ្រឿងចុងក្រោយរបស់យើងចាអញ្ចឹងបងប្អូនឃើញហើយសម្លរបស់យើងបានពុះល្អហើយយើងស្រង់ពុះចោលបន្តិចទៅបងប្អូនឃើញតំណងអត់ចាអត់តំណងបើមើលទៅអត់តំណងមែនប៉ុន្តែប្រាប់រសជាតិវិញគឺញាក់សាហាវអែមយ៉ាងហោចណាស់អស់ចាអស់បាយ2ចានណាបងប្អូននិយាយពីរសជាតិយកដិតខ្លាំងពេកទេបងប្អូនចាអញ្ចឹងនេះយើងដួសពពុះចោលអស់ហើយជាចុងក្រោយយើងដាក់អង្ករលីងចាដែលយើងបានលីងកខ្លួនឯងបុកវារៀងម៉ត់ហើយយើងដាក់ចូលទៅឆ្ងាញ់បាត់ហើយប៉ុណ្ណឹងបងប្អូនចាសម្លកកូររបស់យើងរួចរាល់បាត់បងប្អូនអង្ករលីងហ្នឹងនិយាយទៅកកូរសំខាន់លើអង្ករលីងដែលតើព្រោះបើសិនជាយើងលីងថ្មីបុកថ្មីឈ្ងុយដាក់ចូលស្លទៅស្លយើងកាន់តែឈ្ងុយខ្លាំងហ្មងចាអញ្ចឹងថ្ងៃនេះបង្ហាញបងប្អូនស្លកកូរគឺចប់ប៉ុណ្ណឹងចាអញ្ចឹងបងប្អូនដែរអត់ចេះធ្វើអាចសាកល្បងមើលតាមនឹងធ្វើលេងតែបងប្អូនដែលមានវិធីស្លផ្សេងពីនឹងដែលឆ្ងាញ់អាច comment ប្រាប់រូបមន្តផងចាអរគុណវីដេអូមួយនេះនឹងមានជៀនពងទាបិទបញ្ចប់ចុងក្រោយទៀតជៀនពងទាមួយមុខទៀតបងប្អូនពងទាយើងជៀនជាមួយនឹងបន្លែផ្អែមដាំមុខផ្ទះហ៎បងប្អូនហើយអានេះបែករៀបរាប់ពេលគឺភាគច្រើនពងទាជៀនណាគេក៏ចេះជៀនដែរមែនទេចាអញ្ចឹងគ្រាន់តែចង់បង្ហាញជូនពីពងទាជៀនដែលយើងលាយជាមួយនឹងបន្លែផ្អែមដាក់តែគ្រឿងទេសបន្តិចទេបងប្អូនដាក់ពងទា2គ្រាប់បន្លែផ្អែមបន្តិចទៅហើយនឹងម្សៅស៊ុបបន្តិចទៅតែប៉ុណ្្នឹងឯងបងប្អូនល្មមញ៉ាំមួយបាយឆ្ងាញ់តែម្ដងអញ្ចឹងបងប្អូនដែលអត់ដែរជៀនពងទាជាមួយនឹងបន្លែផ្អែមអាចធ្វើការសាក់លបងលាយអញ្ចឹងបានណាបងប្អូនញ៉ាំទៅរសជាតិវាឆ្ងាញ់មួយបែបអញ្ចឹងណាចាជាធម្មតាខ្ញុំដឹងបងប្អូនតែងតែជៀនវាធម្មតាជៀនពងទាធម្មតាអញ្ចឹងដែលលាយបន្លែចឹងបងប្អូនអាចសាកវិធីនេះបានលាយបន្លែញ៉ាំ
ចាអញ្ចឹងអរគុណសម្រាប់ការមើលវីដេអូហើយក៏សូមទោសបើសិនជាមានកំហុសខុសឆ្គងណាមួយដោយអចេតនាអរគុណបាយបាយអ្នកទាំងអស់គ្នា